មានលំអិតសូមទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ016និង098 596 789ឬ097 759 6789បរិយពេញហួតធ្វើឲ្យជីវិតលោកអ្នកកាន់តែមានន័យបាទយើងជួបជាមួយនឹងក្រុមកំ pl ែងបាទសុភីយ៉ាងណាមុននឹងជួបនឹងខ្ញុំសូមអនុញ្ញាតថ្លែងអំណរគុណដល់ហាងកាត់ដេរសម្លៀកបំពាក់ខ្មែរឌីហ្សាញដែលបានច្នៃជាម៉ូដសម្លៀកបំពាក់យ៉ាងស្រស់ស្អាតជូននឹងរូបនេះខ្ញុំដោយខ្មែរឌីហ្សាញមានទីតាំងនៅខាងក្រោយសណ្ឋាគារ Intercon ទំនាក់ទំនងបានតាមរយៈលេខទូរស័ព្ទ092 340 335សូមអរគុណដល់ហាងសផុនផាណាសាឡុនដែលបានផាត់មុខនិងធ្វើសក់យ៉ាងស្រស់ស្អាតជូននឹងរូបនេះខ្ញុំនៅរៀងរាល់កម្មវិធីរៀងរាល់សប្តាហ៍ផងដែរសផុនផាណាសាឡុនមានទីតាំងនៅខាងកើតសាលាណតុនផ្លូវលេខ15ចាសសូមអរគុណខ្ញុំអរគុណដល់ចន់ច័ន្ទសាឡុនហើយព្រោះអត់ទាន់បានទៅទេចាំលើកគាត់ទៅធ្វើអរគុណទុកជាមុនណាអរគុណទុកហើយចាបាទអរគុណរីករាយជាមួយនឹងក្រុមកំ pl ែង CTN តាមរយៈរឿងពេលណាមិនមកពេលណាមិនចាំមកចំពេលហ្នឹងអូវគ្គ2កាលពីសប្តាហ៍មុនណាបាទអញ្ចឹងវគ្គទី2គឺជាវគ្គបញ្ចប់បាទរីនេះទស្សនាដូចតទៅសុំជ័យយ៉ាម៉ាអរុហេមើលរោអានៅបានទឹកទឹកដែរអញចេញមុនគេហើយទឹកមុនអញអត់បានចេញហងអើអញចេះខសោយខសោយថ្ងៃមុនទៅអីបាក់កខ្មាស់គេចង់យកពុតគ្រប់មកបានទៅនៅចឹងចាំគិតញីទៀតអញយ៉ាប់បាយអត់បានទេអើយខសោយហ្មងបានតែហ្នឹងឡាយបាយនេះបាត់ពីកអាហ្នឹងអើដាក់ទៅទៅអីមានអារម្មណ៍អត់សុខក្នុងហារតីឯអត់អាបេងអឡើអឡើអឡើគ្រូភ្លេងសុំម្លាញ់តែតូចបាត់មើលអឡើបើកោតិចហ្នឹងបងអឡើបាទដាក់មើលសិនបាទបាទម្លាញ់តែតូចគ្រូភ្លេងអូចាជឿនអីហ៎អាជឿនណាចាហ្នឹងទៅខ្ញុំស្រឡាញ់ស្រីតូចចង់កែរៀនស្នួនស្រឡាញ់ដូចហើយបានធ្វើអ្នកអាគឺមិនចែកហើយសងសង្ហាព្រមចាញ់ចាចាព្រមសំអស់ចាគ្មានស្រីណារណោរងជាមួយផងសំរងតែមកដល់រងជាមួយផងទៅរបស់អញឈឺអានេះបើគាត់នេះចេះចេះមកតិចចឹងក៏ចេះទាញវាអញមកដែរអាចង់ដាច់ចោលអាហើយដឹងតែអញឈឺដែរអានេះអញឯងបារម្ភអើយគេថា108ទៀនងាប់អញអង្គុយអភ័យឯងរងថ្ងៃឯងអញបាក់ចិត្តរឿងគ្រូទីថាអញអាយុអត់វែងអានេះវែងអញមែនអួតទេអញទីអស់លើទេឯងខ្លាំងណាស់មែន200កៅហ្នឹងឯងនិយាយកូនអញមកថ្ងៃនេះកូនឯងមកមិនបានផឹកកើតហ៎ម៉េចកូនអញមកឲ្យអញទៅផឹកទឹកដូងទេចាំស្រាមិនខាតទេបានផឹកហើយថាទេឯងមានទឹកដូងអញសញោមវឹបឯងច្រកស្រាក្នុងថងមកគ្រប់អឺទៅក៏បានតែល្មិចឯងឆ្ងាញ់កូនឯងនេះអញនិយាយចំនេះអញផឹកឯងផឹកស្ដាគេនិយោសម៉ែអូអញនេះអះពុកជំនាបសួរអឺកូនមកទៀតហើយមិនឲ្យពុកបានធូរបានអីនៅបានហេតុបានឯងកូនអើយអូយកូនកន្លែងរវល់ការងារពេកពុកអើយហើយណាមួយអាសាវាខលមកពុកអើយបាននិយាយណាមួយសរោមជាប់ដៃហើយពុកខ្ញុំមានបានហូបទឹកហូបអីខ្លះហ្នឹងនិយាយទឹកបានហ្នឹងអស់1លីត្រហ៎ណាអស់1លីត្រហ៎លីត្រម៉េចអស់សរោម1លីត្រហ៎អូអញ្ចឹងចេះខ្ញុំចង់ឲ្យមើលរកដូងហ្នឹងហ្នឹងដូងឲ្យពុកខ្ញុំតែមិនបាច់ទេតែបេងមានដូងណាដូងប៉ុនដូងមកក៏ភ្លូអ្នកទៀតឯគេ
ចឹងញ៉ាំអញតែអញម៉ែអញឆ្លងនំចុកតែដងវិស៊ីដែរមានដងណាហ៎អឺមានមានអូយពីដងអត់មានខ្វះទីលោកដងអត់មានខ្វះឯដងអូហ្នឹងហើយឥឡូវចេះលោកពូជួយកាប់ឲ្យបានច្រើនមកដើម្បីខ្ញុំយកទឹកដងឲ្យឪពុកខ្ញុំហូបខ្ញុំឲ្យគាត់ហូបទឹកអីផ្ដេសផ្ដាសខ្លាចខូចសុខភាពចេះទៅលឺតែកូនតាមពេតតាមអីមកឯងហ្នឹងហើយខ្ញុំចង់ចែខ្ញុំចង់ធ្វើបុណ្យជូនពុកយាយដំណើរបែបអត់ត្រួខ្លួនដំណើរបែបម៉ែមួយឯងធ្វើអ៊ូមួយឯងនេះធ្វើធ្វើក្បាលឯងឯងម៉ោចម៉ោចម៉ែវានោះធ្វើអូម៉ោចហ្នឹងហើយព្រោះអីខ្ញុំយល់សពអត់ល្អដែរចឹងខ្ញុំចង់ធ្វើប៉ុនគេហៅប៉ុនអីពូគេហៅគឺធ្វើតែមកព្រឹកមកព្រឹកអូបើចោះធៀបមែននេះនេះ100 100ថ្ងៃសង្កទានអូសង្កទានឡំ100ថ្ងៃចែខ្ញុំខ្លាចពុកគីឡូមិនទៅខ្ញុំចង់ហៅប៉ែតមកឲ្យមើលជំងឺពុកឯងហៅពេទ្យមកធ្វើប៉ុនមែនអត់ទេមែនទេហៅមកចាក់ងាប់បងមើលពិនិត្យពុកតិចខ្លាចគីឡូពុកអត់ស្រួលណាពេទ្យនឹងមានជំនាញហ៎ទៀតមកទៀតអាឡូអាឡូអាអាឡូណាគ្រូប៉ែតចាចាខ្ញុំពេទ្យនេះម្លេះនេះអូនមកជួយមើលពុកខ្ញុំតិចមកពុកខ្ញុំក៏អត់ស្រួលណានៅខាងណាបងនៅឡែមហ៎នៅ CDN យើងហ្នឹងយាយខំមត់បានអត់ណាចាំចាំទៅបងខ្ញុំរៀបចំអីវ៉ាន់មកផ្លែនបាទបាទបាទលឿននេះមកបាទជួលកង់3គេជីមកបាទបាទបាទគុណច្រើនមកណាបងផ្ទះណាឈឺបាទផ្ទះណាសំឡូតអូផ្ទះហ្នឹងអ្ហាលោកអ៊ំហ្នឹងឈឺមែនបាទបាទបាទពុកខ្ញុំមើលចឹងអត់ធ្វើណែអាការគាត់នេះយូរនៅបងតើស្ទុះស្ទុះនឹងដែរដៃអញជាក់ថាអាបេងមើលមើលអ៊ំដៃខ្ញុំតាអ៊ំដៃញៀងហ៎មើលត្រេនទីបហ្នឹងហើយគាត់ឈឺប្រហែលថ្ងៃអីបងអឺប្រហែលជាមួយអាទិត្យហីអូយក្តៅខ្លួននេះនេះមើលមើលអរិទ្ធជាអីតាបន្ទុកក្តៅប្រហែលជាជំងឺអ៊ំហ្នឹងតែដណ្ដាបទៀតឥឡូវខ្ញុំឲ្យថ្នាំលេបណាបាទបាយទៅបាយផែរួតយូរហ៎អត់ទេតិចតានេះទៀតតែជាអ៊ំណាអឺលោកអ៊ំចាស់ហើយដៃខ្ញុំក្មេងណែលោកអ៊ំត្រូវតែលេបថ្នាំបើទុកទុកយូរអាចនឹងតាមសុខភាពសំថ្នាំអីឲ្យពុកខ្ញុំឲ្យគាត់តាមធូរព្រោះស្អែកនឹងខ្ញុំធ្វើប៉ុនផងចាខ្ញុំឲ្យថ្នាំឲ្យអំឯងលេបដើម្បីនេះអំប៉ារ៉ាជីអើយអំអំឯងក្តៅខ្លួនណាស់លេបបានណាមិនមិនតិចហ៎អាយលឿនអំដូចជ្រុញមកយ៉ាអានេះអាចច្រាំសាច់បានអត់ទេអានឹងប៉ារ៉ាទៅចេញថ្មីហើយកុំប្រាប់តាចៃអញពាក់រៀលណែអំស៊ីយីវើយហើយកាលអត់ពុកខ្ញុំលេបអស់ហើយអានេះចាំហូបស្អែកបានអត់នាងបានបានមើលអ៊ំតែដូចជារៀងល្បើយល្បើយខ្លួនណាស់មានអស់កម្លាំងអស់អីដែរងើបពីសមានក្រោកមកវល់ខ្ញាល់អូពុកខ្ញុំវល់អូអញ្ចឹងទុកអត់បានទេបន្តទៀតជំងឺអ៊ំកាន់តែធ្ងន់ឥឡូវខ្ញុំឲ្យថ្នាំកម្លាំងអមឯងណាថ្នាំកម្លាំងថ្នាំកម្លាំងនឹងឲ្យថ្នាំកម្លាំងណែអ៊ំអ៊ំពេលនេះថាអាណាហ្នឹងអាហ្នឹងវីតាមីនណាវីតាមីនអមឯងលេបភ្លាមជាភ្លាមណែអ៊ំអានេះកាច់បានអត់អត់កាច់ទេត្រូវលេបទាំងមូលឥឡូវអ៊ំចាស់អានេះវែងពេកអ៊ំសុំសល់បានអត់ក្មួយអ៊ំសល់ក៏បានណែឥឡូវចេះខ្ញុំបញ្ញាប់ទៅមើលជំងឺមកផ្ទះទៀតឥឡូវខ្ញុំប្រាប់ណែដល់កូនលោកអ៊ំណាមិនមិនចាំឲ្យកូនអ៊ំហ្នឹងណែគាត់ចង់សល់អញ្ចឹងបងឯងអសុខភាពសុខភាពសុខភាពកូនសុខភាពអមស្គីអមអញលេបចូលទេហ៎មើលទឹកមាត់ព្រោះជាអញខ្ញុំបងទៅបាត់បានអញ្ចឹងអងខ្ញុំជំនាបលាណាអូនណាបងខ្ញុំជំនាបលាហើយអញ្ចឹងតាពិធីអ្នកគ្រូពេទ្យហើយណាចាបងធ្វើតាមពិធីខ្ញុំហ្នឹងជំនាបលាហើយចាណែអឲ្យលេបតាសម្រួលអត់ទេចង់សល់មិនមិនអញលេបចូលឲ្យធំចង់ងាប់ចាំមើលម៉េចឯអានអញមិនតើណាវិញហ្នឹងផឹកទីហ្នឹងហេម៉េចអត់ទាន់ដឹងរឿងឲ្យលេបលេបឲ្យចង់សល់វាម៉េចអាយចង់វ៉ែងមកងាប់មែនតបែងហ្មងបែតគេឲ្យសោអូនសោហ្មងអ៊ំជួយខ្ញុំតិចមកខ្ញុំចង់ទេតែដើម្បីឲ្យចង់ឲ្យពុកខ្ញុំជាអញអត់មានម្លាំងទេអ៊ំពូឯងអ្នកកាន់នេះមកប៉ាប្រងព្រៀបហីធ្វើម៉េចអាតបែងសោដេកមកអឺដៃធ្វើអីហ្នឹងពូឯងកាន់មកដាក់មកអើពួកឯងក៏ទប់មកអាម៉ាត្រៀមត្រៀមត្រៀមអើដាក់មកគាត់អេមានអត់មានប្រេងមិនសិននេះហ៎មានប្រេងមិនសិននេះមិនបាច់ប្រេងមិនសិនទេមកទុកអញ
មកអាយរផងអាយមកបាច់អញវិញកាន់ក្នុងនេះថាងាយទេអើយឯងឯងស្បុតអីយោទៅបារាំងជាហើយហើយទៅតាមទៅតរោតរោធ្វើអនធ្វើទៀនតាកូនតោះអញ្ចឹងខ្ញុំទៅប្រាប់អាចារ្យខ្ញុំទៅប្រាប់អាចារ្យខ្ញុំអត់សូវស្គាល់អ៊ំអ៊ំណាខ្លះអីប្រាក់បាយប្រាក់អ៊ំមើលអោចាស់ចាស់ក្នុងភូមិកំភ្លេចលបងតេឡេយើងហ្នឹងណាហើយចុះលបងចែនលបងហៅមកតាលោះមកឲ្យទៅអ្នកភូមិចាស់ទុំតាមកវិញអូយខ្ញុំបែកដៃអាឃ្លៀចតែឃ្លៀចដល់ពេលចាស់ទៅបានដឹងថាខ្លួនឯងនឹងជរាហើយយើងកើតមកជាមនុស្សណាឃ្លៀចបាទយើងត្រូវមានធម៌មានអាដាក់ខ្លួនបាទណងាយបីដូចជាប្រពុតកាលលោកត្រាស់ដឹងកាលពីមិនទាន់ត្រាស់ដឹងលោកជានឹងអ្នកប្រសក់ដូចយើងចឹងបាទអើដល់ពេលលោកមុននឹងទៅបួសជាសង្ឃនឹងមុននឹងត្រាស់នឹងលោកមានប្រពន្ធមានកូនបាទមានកូននឹងមួយនឹងឈ្មោះរីហុលកុមារបាទចង់តែឯងថាមិញព្រះព្រះមានប្រពន្ធមានប្រពន្ធកាលពីលោកមិនទាន់បួសចង់ព្រះកាលឆ្នាំណាចុះនិយាយជួព្រះកាលឆ្នាំណាព្រះកាលឆ្នាំ90 10ហ្នឹងអង្គតែអាយដឹងសួរខ្ញុំហីចោះមើលឲ្យដឹងព្រះការឆ្នាំណាហើយប្រាប់អញមើលជុំការចំនួនណាណាអងការចំនួនពលពតអាគ្រីការចំនួនពលពតអីយីដឹងពលពតអីគេដែរហ្នឹងនេះចំនួនពលពតបានណាហីចំនួនពតប្របាក់មើលអញសួរឲ្យពតហ្នឹងមុខម៉េចងាគេដឹងស្ទងកៅផងយើងកំយោអតែធัวអាមលីងសើចបាទនេះពីព្រះការនឹងឯងអត់ទាន់ដឹងទេប្រវត្តិព្រះស៊ូអញនេះបាទឯងដឹងអីបាទព្រះការឯងដឹងបានចំណងដៃម៉ានទេអញ្ចឹងព្រះកៅអាចណងដៃម៉ានណៃមិនទៅស៊ូអូវឯងអូវអ្នកកត់ចំណងដៃអូខ្ញុំលឺគេចង់តង្កចិត្តតែមានមកអាមើលអាឃ្លៀចយើងកុំយកធម៌មកលេងសើចព្រះកុំលេងសើចមកយកកើតទេបើអញ្ចឹងណែព្រះលោកបានបង្កើតធម៌មកមាន38000បធម៌មកខណ្ឌនៃធម៌បាទហើហើយធម៌ហ្នឹងមានដើមដំបូងគឺមានអ្នកមូទស្សៈអង្គចាបងថ្លៃធម៌ឈ្មោះអីយកបងថ្លៃធម៌អាណាដឹងអាជីដូនជាតាដែលមានឈ្មោះបងថ្លៃធម៌ទេតែដឹងសួរខ្ញុំហ៎ថ្ងៃគេចុះអ្នកមូម៉ាកញ្ញោលូវចោតាធោះឈ្មោះគេអីវាក្នុងសភៅអញវាអត់មានទេតាធោះហ្នឹងមើលតាធោះឈ្មោះអីមើលធួអឺតាសាំងណាមោតាសាំងណាញ់ហើយអញណែកុំយកធោះអាមកលេងសើចបាទហើយឯងគូអញឲ្យយកតចងយកអីហ្នឹងមិនបានមើលបាយធំត្រូវនៅធំត្រូវហើយអញ្ចឹងអើលបងធ្លុងបាទឡងអង្គុយលេងឃើញឯងធ្វើមកដឹងធ្វើមកលឺអញ្ចឹងហ៎ហើយអត់មានដឹងខ្យល់អីបន្តិចស្អីយ៉ាងម៉េចហ៎និយាយណែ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 អាឃ្លៀចឃ្លៀចហីអាបដោយវាតាឃ្វៀលគោមិនហេអាតាឃ្វៀលគោមានឃ្វៀលគោឲ្យវាតាឃ្វៀលគោឥឡូវជំនាញតែតាស៊ីស្រូវខ្ញុំអោះវាដែរឃ្វៀលគោជំនាញតែស៊ីស្រូវអាច្រឡំវាខឹងពេកគោតាស៊ីស្រូវអាគោខ្ញុំចងដៃខ្ញុំលបងតេឡេកុំចេះតែនិយាយលបងអាចធ្វើនឹងមើងងាយខ្ញុំអាមើលមកខ្ញុំនឹងមិនអាស្មាខ្ញុំមិនមែនស៊ីបាយត្រឡោកហ៎អាណែលបងតេឡេលបងតេឡេក៏មកចង្អុលមុខខ្ញុំឆ្លែងខ្ញុំអត់ទៅទេប្រាប់ខ្ញុំណាស់ញាក់ចាស់ឲ្យកាន់ធัวកាន់អាខ្ញុំប្រាប់លបងតេឡេឯងហេកាន់ធัวកាន់អាប៉ុន្តែក្មេងបដៅឲ្យក្មេងដឹកគោចឹងក្មេងប៉ុណ្ណឹងគោទាញធ្លក់ទឹកខ្ញុំធัวពេញខ្លួនណាលបងតេឡេខ្ញុំប្រាប់លបងឯងហើយពីពីពីថ្ងៃនឹងទៅណាពីពីថ្ងៃនឹងទៅណាម៉េចបងណែលបងអាម៉េច
មើលបងអាយនិយាយមើលណាកុំក្បាត់ខ្មាទៅឲ្យយើងនិយាយគ្នានិយាយក្រៅណានិយាយគ្នាគឺកោស៊ីសើទៅតែសងខ្ញុំហ៎បងឯងមិនទាន់រស់ឬរកគល់បងឯងចាប់ពីពេលនេះទៅមុខឲ្យបងឯងក្នុងដាច់គ្នាចម្រាប់ណាឈប់រាប់គ្នាអានហ្នឹងហើយហ្នឹងហើយលបងខ្ញុំប្រាប់ទីណាមានលបងឯងអត់ខ្ញុំទីណាមានខ្ញុំមានលបងឯងខ្ញុំប្រាប់ហើយអះមានខ្ញុំអត់បងឯងប៉ាត់ប៉ាត់អាក្លៀកមើលតាសួរយកគូឲ្យទឹកឯដឹកដឹកស្រូវឲ្យស៊ីស៊ីស្រែគេអត់អះបានណាច្រឡំមាត់អាចដឹកគូស៊ីស្រូវបានណាចាឯងមិនក៏គេថាស៊ីស្រូវគេអញងគ្រាន់បណ្ដាគូកាច់ឬស្រែសោះក៏ចេញខ្ញុំមកប្រឹកនេះញ៉ៃជេអាយថាម៉េចអកូនណាពូចអោវាសំគេជេចឹងហ៎ហេងនេះក្ដៅណាស់ហាមកតតយកទឹកអញផឹកអញក្ដៅហ៎ម៉ាតៃលេអាតៃលេតែប៉ណ្ណេះចប់ហើយហេងអញហើយចាំមើលហេងអ៊ំជំរាបសួរលើកដៃបាយព្រះក្ដៅហ៎ណែទៅណាពុកខ្ញុំឲ្យមកជំរាបប៉ុនអ៊ំឯងផងប៉ុនកាលប៉ុនហ៎ស្អែកនឹងពេលល្ងាចមានណាធ្វើប៉ុនពេលល្ងាចឯងធ្វើពីព្រឹកឯងអូព្រឹកអើព្រឹកក៏ព្រឹកហ៎ចេញអ៊ំនេះអាចារ្យធំហ៎អើអាចារ្យទៅដៅហ៎ព្រឹកណាអ៊ំអើអាចាំមើលអាទេលេក្ដៅណាស់អញលេងយីងមកណាកើតស្ពប៉ុនហ៎អញមកចាយគិតថាពេលញ៉ែអញណាកូនហើយមកយាយកូនខ្ញុំជម្រាបហើយហើយពុកតាំងពីអ៊ំតេឡេអ៊ំត្បាល់អ៊ំចែនអីអស់ហើយអាស្រោស្រោតិចអស់ម៉ោងអានេះអ៊ំអាចារ្យតើឃើញមកទៀតណាខ្ញុំជម្រាបបនដែរហ្នឹងបាទបាទបាទអ៊ំជម្រាបសួរជម្រាបសួរក្មួយអើយបាទបាទអ៊ំជម្រាបសួរបាទនិយាយអីទេអស់ម៉ោងចាំរហូតសប្បាយអងបាទសុខសប្បាយខ្ញុំល្មុតទុំហួងមកអើបងអើយជម្រាបសួរអងខ្ញុំនៅកាត់ឈុតខ្ញុំមកឈុតចេញមកហើយអស់ម៉ោងហើយណែអើទឹកថ្ងៃក្រោយហ្នឹងអូម៉ៃបានលេងហ្នឹងគេហើយការអីខ្លះទេអើឥឡូវចេះមកលឹងថាក្មួយឯងចាត់ចែងនំណែកអីចាប់ចាប់ញៀវអីអូននេះមកចូលប៉ុនណាចូលប៉ុនខ្ញុំនៅលែងចាចុះខ្ញុំណាណាប៉ុនអើយជីមើលអើយអ្នកបងអើយប៉ុនសង្កទានណាអរគុណចូលចូលប៉ុនអាចារ្យដឹងប្រាប់អាតេលេមកអញមកមើលធ្វើអាចារ្យបុតនឹងនេះហ៎មិនទៀតហើយហ៎ដូចខ្វះថ្ងៃជំរាបខ្ញុំណាស់ទៅហ៎បងមិនឡបងហើយឬឡងបុតនឹងអត់ប្រាប់អាតេលេមួយងាប់អីដល់ឡានក្នុងភូមិឡបងភូមិចូលបុតហើយណាកុំភ្លេចកត់ឈ្មោះផងប្រយ័ត្នបាត់ឈ្មោះខ្ញុំណែយកស្បោងទៅជក់ប្របមកថងទុកស៊ីទៀតតែចេះណាចូលបុនណែថងទៅបុនសាធុសាធុក៏ចាប់មាក់ចាប់ផលក៏សល់ផលបុនលោកអើយណែតេលេចូលបុន100ក្តី200ក្តីចាប់មាក់ចាប់ផលបុនខ្មោចអាជីម៉ាត់ប្រាប់ហើយបងម៉ែនេះច្រឡំពីខាងពេកឈ្មោះនេះឯងកំរៀលដាលលើខ្ញុំអាលោកងៃចាប់មាក់ចាប់ផលបុនណែជីម៉ាក់ទឹះជូនអើចឹងបានថាចាប់ណែតែបច្ច័យបានដូចដីផ្នាទៅណាសាធុដៃមខានជាប់កាន់មេខោហើយដល់យកខ្វះទេមកមកតោងកៅបងហ្នឹងទៅដៅហ៎ខ្ញុំប្រាប់លបងឯងណាថ្ងៃមុខថ្ងៃក្រោយឈប់យកចៅទៅឃ្វាលគោឲ្យស៊ីស្រូវខ្ញុំទៀតចំប្រាប់ខ្ញុំក្តៅណាស់ណែនំនេះខ្ញុំអត់ហូបកើតទេលបងហូបចោះណាខ្ញុំប្រាប់លបងឯងខ្ញុំប្រាប់លបងឯងខ្ញុំក្តៅណាហាឡឹកណែហាឡឹកស្អាតចៅខ្ញុំមើលគួរអត់ចាំមិនអីខ្ញុំប្រាប់លបងឯងណាខ្ញុំចង់សាកជាមួយខ្ញុំណាគួរគួរស៊ីស្រូវណែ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 ស៊ីស្រូវខ្ញុំណាណែស៊ីស្រូវណែបងតេលេជប់ជប់ជប់សងបងតេលេជប់កុំធ្វើចាំបងតេលេកុំធ្វើចាំបងតេលេកុំធ្វើចាំខ្ញុំប្រាប់លបងឯងយើងមិនទៅធ្វើចាំទេធ្វើខ្ញុំត្រូវទេបាទធ្វើចាំវាអត់ត្រូវណាមកបនមកទៀនគេខ្ញុំធ្វើចាំសុំទោសខ្ញុំហ្នឹងហើយជប់ហាប៉ាប៉ាសល់មួយសល់មួយមកអត់មានអត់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 មានមកឈោះគ្នាទៀះខ្ញុំអញ្ចឹងទេកម្មវិធីខ្ញុំណាសុកចិត្តអត់ហូបស្រាខ្ញុំសុក
ចិត្តដើម្បីកសលផលបុណ្យកូនខ្ញុំធ្វើអត់ហូបស្រាលបងធំល្មុតទុំហួងអាហ្នឹងខ្ញុំវាបែកដោះថ្មិញខ្ញុំសុខចិត្តណាធ្វើបុណ្យដើម្បីកសលមេផលកសលផលបុណ្យហើយលបងឯងឆ្លោះពីណាពីណីមកឆ្លោះផ្ទះខ្ញុំអញ្ចឹងណាទេវាក្តៅរឿងវាច្វាក់ណែអត់ណាមេកោអញទៅណាហើយអាឡូវមកងើបមកស្មោះអស់ម៉ោងហើយមកមកអត់ទៅមកឆ្លោះគ្នាអញ្ចឹងទេឥឡូវចាប់ដៃគ្នាមួយយើងសិនអ្នកភូមិផងលបងជាមួយគ្នាមកលបងមកអូឆ្លោះគ្នាទៅឆ្លោះគ្នាក៏អត់ចំណាញ់ដែរលបងណាបាទយើងជប់ឆ្លោះគ្នាចាប់ពេលតទៅម្ដងរឿងកំ pl ែងໃຄដែរសម្ដែងដល់ក្រុមជំនាញចាប់តែប៉ុណ្ណាបាទរកមកឆ្លងសុំមេត្តា